สดงเนี่ยต่างออกนี่ดีๆนะบ้านเวลมกยุบเนี่ยต่างออกนี่สร้างจิตใหม่ไปนี่มาบ้านนอนเมาหรือเวจงกลายในเรื่องมันได้ยึดเปลเตะนี่เราบังจังพิสานเพียบในเนี่ยเพื่อจำหน่ายสกตโรกางเงินเพื่อในกราบเปลเตะเนี่ยต้องออกนี่มันดังเตะถ่าเป็นแม่นมีนตาสตรายหนึ่งเขมรเตะระบานกิจวิญโดตายบ่รอระบานกิจวิญโดได้จีพีเซ่เลิกกำลังผลกรรมบ่าวซึ่งจีพูเกตัวจำหน่ายสกทอยประธานหนึ่งเหม็นมีนปรมีนจับล้อก่อนบานเพื่อจำนำรถนำไปด้วยการบริษัทในกราบเตะออกระยะเปรย์ประมุ่ยค่ายมาพาในสระจำกาปกนายคิมสมทบการนัดสโลเกนคิมจองรถลอยอบานจันนำไปช่วยครูสายยังมันกาติดังไงไอ้ตัวช่างจังพวกคลาดเต็มไปดังไอ้ตัวบิ๊กมินน่าช่วยเมนไฮปกไม้บารอมนะไอ้เต้คิมทอมไฮคิมมันลือเก่งใหญ่ท้าแต่ทบการนัดสโลเกนรถลอยบานจันนั่นนะเกี่ยวโดนติดหุบบานคิมกับนับบานนะเวียมไอ้มาเอ้ยบ่ายจองเตอร์คลังนะก็เตอร์พวกมึงขอไอ้เต้แต่ตัวเจ๊กาบิ๊กมินไอ้พองអរគុណពុកម៉ែតែខ្ញុំត្រូវការលុយសម្រាប់ធ្វើសាហ៊ុយនិងបងឲ្យមេខ្យល់ពូឡុងពុកម៉ែខ្ញុំលាសិនហើយតែខ្លួនផងណាកូនឲ្យកុំភ្លេចដល់ដំណឹងមកផ្ទះផងបាទតោះពួកយើងត្រូវដើរកាត់តាមព្រៃនេះបើមិនចឹងទេប៉ូលីសនឹងចាប់ព្រោះយើងគ្មានឯកសារឆ្លងដែនទេនេះលោកលុយសម្រាប់នាំពួកគេទៅណេទេពួកគេនឹងបានធ្វើការនៅទីនោះអ្នកចុះចាក់តិចអូយរលស្បែកអស់ឈឺណាស់តើឯងឈ្មោះអ្វីវិចិនហើយក៏បានទីម្លេះប្រាក់ខែឯងបានតែប៉ុណ្ណេះទេណាត់ថ្លៃបាយណាត់ថ្លៃឆ្នាំបាញ់មេខ្យល់ហើយឯងជិលធ្វើការថែមទាំងឃើញតែជួយទៀតកុំសួរច្រើនពេកលោកយ៉ាដាញ់ហៅប៉ូលីសឲ្យមកចាប់ឯងដាក់គុកឥឡូវវិញព្រោះឯងចូលមកវាខុសច្បាប់ហេតុអីបានជាត្រូវបងឲ្យមេខ្យល់ទៀតព្រោះអីខ្ញុំបានបងឲ្យគូឡុងអស់ហើយតែឆ្លងដែរក៏ខ្ញុំជាអ្នកបងដែរគិតទៅនឹកផ្ទះដល់ហើយចង់ទៅផ្ទះដែរតែគ្មានលុយសល់សោះលុយបានមកតិចតួចព្រោះតែបងឲ្យផ្ទះនឹងហូបចុកបើខ្ញុំទៅផ្ទះពុកម៉ែច្បាស់ជាអត់សង្ឃឹមនិងពិបាកចិត្តខ្ញុំសង្ឃឹមថាការងារថ្មីក្រុមបាជានេះចុះតាមរយៈសាច់រឿងនេះវាចិត្តមិនមានព័ត៌មានច្បាស់លាស់អំពីកន្លែងដែលត្រូវទៅនិងធ្វើការព្រមទាំងមិនបានសាកសួរនិងពិចារណាអំពីអ្នកមានបទពិសោធន៍អំពីការធ្វើចំណាក់ស្រុកនានាជាពិសេសនៅពេលឆ្លងដែនគាត់គ្មានឯកសារគ្រប់គ្រាន់ទើបធ្វើឲ្យគាត់ងាយទទួលរងនៅការជួញដូរកម្លាំងពលកម្មដូចជាអ្នកទាំងអស់គ្នាបានឃើញស្រាប់ហើយគាត់ធ្វើការក្នុងស្ថានភាពប្រថុយប្រថានគ្មានពេលសម្រាកគ្រប់គ្រាន់ហើយប្រាក់ខែដែលបានទទួលតិចជាងអ្វីដែលបានប្រំពៃប្រសិនបើលោកអ្នកជួបនៅស្ថានភាពបែបនេះតើលោកអ្នកដោះស្រាយយ៉ាងដូចម្ដេចនេះគឺជាព័ត៌មាននិងកលឹះសំខាន់សំខាន់មួយចំនួនក្នុងការធ្វើចំណាក់ស្រុកដោយសុខភាពប្រសិទ្ធពីការជួញដូរមនុស្សត្រូវស្គាល់គោលដៅច្បាស់លាស់ទាំងកន្លែងរស់នៅនិងធ្វើការត្រូវស្គាល់អត្តសញ្ញាណរបស់មេខ្យល់ត្រូវពិភាក្សាជាមួយក្រុមគ្រួសារឬអ្នកមានបទពិសោធន៍ពីការធ្វើចំណាក់ស្រុកត្រូវមានលិខិតឆ្លងដែនភ្ជាប់ជាមួយនឹងទេតការបានឆ្លងដែនដាក់តាមខ្លួននៅលេខទូរស័ព្ទរបស់សញ្ញាតប៉ូលីសអង្គការនានានិងស្ថានទូតត្រូវជូនដំណឹងទៅកាន់អាជ្ញាធរមូលដ្ឋានមុននឹងធ្វើចំណាក់ស្រុកត្រូវរក្សាលិខិតឆ្លងដែនជាប់នឹងខ្លួនជានិច្ចមានណាម្នាក់មានសិទ្ធិដកហូតឯកសារនេះពីអ្នកទេត្រូវមានបានការងារឧស្សាហ៍ក៏ដំណឹងដល់គ្រូសានិងប្រាប់អំពីទីកន្លែងការងារ